នៃចោលកោះឡានចិនបងប្អូនណានៅស្តុបកោះដូងនៅស្តុបកោះដូងហ្នឹងអារម្មណ៍គាត់ធ្វើនេះបងប្អូនណាហើយគេអត់ដាក់ឡុក ផ្អើលក្បែរស្តុបកោះដូងខណៈជនជាតិចិនមួយក្រុមមានប្រុសមានស្រី បើករថយន្តអាល់ផាតមួយគ្រឿងពាក់ផ្លាកលេខភ្នំពេញ 2 BB 5018មកឈប់ទិញផ្លែទុរេនត្រូវបានជន់សង្ស័យលួចគាស់ទ្វាររថយន្តយកកាបូបលួយបានសម្រេចហើយគេចខ្លួនបាត់ស្រមោលហេតុការណ៍បង្កការភ្ញាក់ផ្អើលនេះនៅតាមបណ្ដោយផ្លូវម៉ៅសិនតុងក្បែរស្តុបកោះដូងដែលស្ថិតនៅក្នុងសង្កាត់បឹងសាឡាងខណ្ឌតកោរាជធានីភ្នំពេញនៅវេលាម៉ោង9:20នាទីយប់ថ្ងៃទី18ខែឧសភាឆ្នាំ2026នេះ តាមប្រភពព័ត៌មានពីកន្លែងកើតហេតុថាជនរងគ្រោះបានបាត់លុយកាក់មួយចំនួនអត្តសញ្ញាណប័ណ្ណនិងប៉ាសពតផងដែរក្រោយកើតហេតុសមត្ថកិច្ចមូលដ្ឋាននិងជំនាញនៃអធិការដ្ឋាននគរបាលខណ្ឌតកោកបានចុះមកដល់កន្លែងកើតហេតុរួចបាននាំជនរងគ្រោះទៅដាក់ពាក្យបណ្ដឹងនៅប៉ុស្តិ៍នគរបាលរដ្ឋបាលបឹងសាឡាងដើម្បីសមត្ថកិច្ចធ្វើការស្រាវជ្រាវចាប់ជនសង្ស័យយកមកផ្ដន្ទាទោសតាមច្បាប់ បាទព័ត៌មាននេះគឺតាមប្រជាពលរដ្ឋគាត់បានបញ្ជាក់ឲ្យនៅក្នុងคลิปវីដេអូថាមានច្រើនលើកច្រើនសារដែរបាទវាដូចថាជារឿយរឿយជារឿយរឿយបាទគឺករណីដែលភ្ញៀវចុះមកអញ្ចឹងទៅគាត់ភ្លេចបាទគាត់ភ្លេចខ្លួនភ្លេចអីចឹងទៅខ្វះការប្រុងប្រយ័ត្នធ្វើឲ្យជនសង្ស័យនឹងឆ្លៀតឱកាសបាទបើកទ្វាររថយន្តបាទអញ្ចឹងគេហៅថាកោះហ่ะ បាទការពិតបើកទ្វាររថយន្តទៅក៏យកសម្ភារៈបាទដូចជាកាបូបដូចជាអីកុំព្យូទ័រអីផ្សេងៗចឹងបាទអានឹងជាករណីហ្នឹងនៅម៉ៅសន្ទុងហ្នឹងប៉ុន្តែយូរយូរវាកើតឡើងម្ដងទេអញ្ចឹងសូមបងប្អូនទាំងអស់គ្នាទាំងអាជីវករបាទលក់ដូរក៏ដូចជាប្រជាពលរដ្ឋដែលទៅទិញបាទផ្លែឈើនៅតាមផ្លូវម៉ៅសន្ទុងបាទនៅបរិវេណផ្សារនេះមាសផ្សារអង្គរហ្នឹងមានការប្រុងប្រយ័ត្នខ្ពស់ផងព្រោះមានជនសង្ស័យជនខិលខូចឆ្លៀតឱកាសបាទប្រុងប្រយ័ត្នថែរក្សាទ្រព្យសម្បត្តិរបស់ខ្លួនពេលបាត់បង់ទៅវាមានការសោកស្ដាយប៉ុណ្្នឹងទេបាទនេះជាព័ត៌មានបំណងល្អពីគេហទំព័រមេរៀលអានដោយតានដើក គាត់ឈប់មកទិញតរេនកន្លែងខ្ញុំមកបងហើយឡានហើយឡានគាត់ឈប់នៅកន្លែងនោះអាប្លុកនេះកន្លែងចោលនៅហើយស្តុបកោះដូងមកបងហើយនេះចិនមកក្រុមនេះគាត់ចុះមកទិញតរេនខ្ញុំគាត់ឲ្យគេលួចគាត់កញ្ចក់បាត់ទូរស័ព្ទហើយនឹងហើយលុយហើយនឹងលិខិតឆ្លងដែនរបស់គាត់ ប៉ាសពតហើយនឹង នៅក្នុង តាញាតបាត់